ាទក៏រួចរៀបសួរបងប្អូនគ្នាមើលត្រឡប់មកកានវីដេអូវគ្គ2នៅពេលព្រឹកហើយក៏នៅភូមិមិញគឺមេឃភ្លៀងជាខ្លាំងធ្វើឲ្យទឹកវាឡើងកាលពីម្សិលយើងមកគឺទឹកវាអត់ធ្វើឡើងប្រហែលទេដោយសារតែវាឈប់ភ្លៀងហើយប៉ុន្តែយប់មិញនៅពេលភ្លៀងធំវាដើមឡើងទឹកមកគូហើយដល់ពេលយើងគយទៅវាអាចនឹងស្រស់ស្អាតជាងពីម្សិលហ្នឹងបងពីទឹករៀងច្រើនប៉ុន្តែវាដែលជាសំខាន់នោះគឺទឹកវាដូចជារៀងល្អក់ដោយសារតែពីយប់មិញវាភ្លៀងវាបុកតាមជ្រាំងថ្មតាមដីអញ្ចឹងទឹកវារៀងខ្មៅល្អក់រៀងពណ៌ទឹកដោះគោអញ្ចឹងគឺចូលមកកាន់ពេលព្រឹកមានអារម្មណ៍ថាស្រស់ស្រាយមែនតើបងដោយសារតែលឺសំឡេងទឹកហូរខ្លាំងជាងពីម្សិលហើយជាខ្ញុំនិយាយនេះប្រហែលជាអត់សូវលឺទេបងដោយសារតែលឺទឹកខ្លាំងជាងគេដោយសារតែវីដេអូយកបានចម្រាញ់មើលសាកមើលដែរឬសូទឹកឈូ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 ព្រោះខ្លាំងមែនតើអូខេអញ្ចឹងគឺពេលព្រឹកហ្នឹងគឺអត់ទាន់មានអាហារពេលព្រឹកទេខ្ញុំក៏បានរៀបចំដូចជាដាំទឹកបានមកស៊ីវដែរមិញដាំទឹកហ្នឹងដើម្បីយើងហូបកាហ្វេផងដើម្បីយើងទុកហូបទឹកដែលយើងប្រើប្រាស់នៅក្នុងពេលហូបបាយឬក៏ពេលយើងធ្វើការងារផ្សេងផ្សេងផងជាងផលវិបាកមួយបងដូចជាទឹកវាបុកខ្លាំងអញ្ចឹងវាមានអារម្មណ៍ថាទឹកដែលយើងដងយកមកប្រើហ្នឹងវារៀងកកអាចថាសម្បូរជាតិមរតសម្បូរជាតិខ្សាច់សម្បូរជាតិអាចថាកំទេចដីហ្នឹងបងអញ្ចឹងគឺវាច្រើនមែនទែនដល់ពេលយើងហូបទៅអាចនឹងប៉ះពាល់ដែរប៉ុន្តែបើសិនជាយើងចេះប្រើវាឲ្យល្អប្រជាអត់អីទេខ្ញុំដាំវាប្រហែលជាទុកឲ្យវាយូរដើម្បីទុកឲ្យវារងទឹកហ្នឹងអាកកកចូលទៅក្រោមបាតស៊ីវដើម្បីយើងប្រើតែឥឡូវទេអញ្ចឹងគឺប្រហែលជាវាអត់ទៅប៉ះពាល់ប្រហែលទេតែជាវាប៉ះពាល់ក៏វាអាចថាប៉ះពាល់តិចតួចដែរប៉ុន្តែយើងត្រូវការពារខ្លះៗបងដើម្បីយើងទៅថ្ងៃមុខឲ្យយើងទាំងអស់គ្នាអូខេនេះគឺអូស្អាតណាស់បងមានអារម្មណ៍ថាជាក់ចិត្តមែនទែនហើយក៏មកយប់2ថ្ងៃហើយនៅកន្លែងនេះក៏អត់ទាន់ចង់ទៅណាទេនៅកន្លែងនឹងបន្តទៀតព្រោះថាចូលចិត្តកន្លែងនេះខ្លាំងមែនទែនទីទៅគឺដូចនៅព្រៃអាម៉ាសូនប្រទេសគេបងអាចថាសម្បូររុក្ខជាតិច្រើនសម្បូរទឹកជ្រោះសម្បូរថ្មសម្បូរអីគឺខ្ញុំចូលចិត្តកន្លែងនេះខ្លាំងមែនទែនចូលមកកាន់ពេលព្រឹកសង្ឃឹមថាបងប្អូនទាំងអស់គ្នានៅសុខទុក្ខសុខសប្បាយជាធម្មតាដូចជាខ្ញុំបាទខ្ញុំទៅបញ្ញាគឺយប់មិញគឺខ្ញុំសុខទុក្ខជាធម្មតាក៏សុខសប្បាយដែរបងប្អូនឆ្លងកាត់ទៅពេលយប់មិញគឺធ្វើឲ្យខ្ញុំនឹងគឺមានភាពក្លាហានបន្ថែមទៀតហើយដោយសារតែមួយរយៈមុនខ្ញុំមិនសូវដែរបានមកសូឡូទេដល់ពេលខ្ញុំមកសូឡូមានអារម្មណ៍ថាអូប្លែកបែបនេះលៀងហើយក៏មានទឹកស្ដាប់ហើយក៏មានថ្មមានរុក្ខជាតិច្រើនដែលខ្ញុំមិនដែរជួបពីមុនមកគឺសប្បាយចិត្តខ្លាំងមែនទែនអូខេជាគឺរៀបចំដាំទឹកដើម្បីឆុងហ្វេសិនហើយក៏ដាំឲ្យអត់ទាន់ពុះទេបងទៅមើលថែវាក៏វាភ្លុកអញ្ចឹងសារតែយើងក៏មានថ្មច្រើនទេយើងដាក់លើអុសទេហើយអុសមិញហ្នឹងគឺតរោនៅខាងក្រោយទេបងត្រឹមរាប់បាន3 4ដុំដើម្បីបកាត់ភ្លើងថែអូយសប្បាយមែនទែនអុសព្រឹកហូបម្ដងហូបពេលរួចហើយនឹងមានសកម្មភាពថ្មីទៀតThank you.
ដែររកក្តាមបងប្អូនហើយក៏ទៅខាងលើទៀតហើយមកជុំទៀតហើយមិញដែលចាប់បានដូចជា2អាធំធំអាតូចតូច2ល្ងីគឺខ្ញុំអត់បានហូបទេដល់ពេលនេះវាសល់ពេលសល់អេមខាងមែនទែនទុកពេលព្រឹកយើងដើររកបន្ថែមទៅទុកខ្ញាល់នៅផ្ទះផងហើយក៏យើងហូបផងអូខេទៅរមើលខាងលើអូនឃើញបងនោះមិនឃើញរត់ចុះឃើញរត់ចូលផ្លុកវិញអែសាំងទៅលាប់ជើងអស់លីងទៅបងពេលភ្លៀងធំវាចេញវាអត់នៅក្នុងរុនវាដោយសារទឹកច្រើនវាអត់នៅកើតវាជំមក់ទឹកដាំនោះក៏វាចេះលងទឹកដែរមួយទៀតហើយមិញទៅខាងលើដើរផងសឡឹងផងក៏លុយមាននៅតាមរុនហើយក៏ទៅខ្លះទៅឃើញវាហែលតាមទឹកអីចឹងបងអត់ទៀងទេនេះកន្លែងយើងត្រូវរកហើយជាអស់ហើយងាយមកយើងចាប់ម្លង3 4 5តាមនឹងងាយមិញឃើញហ่าនៅ
មបងនេះឥឡូវរៀបចំហូបបាយហើយក៏មេឃចាប់ដើមរលលឹមតិចតិចនេះខ្ញុំមិនដឹងថាភ្លៀងមកទៀតឬក៏យ៉ាងណាទេប៉ុន្តែតាមមើលនៃស្ថានភាពគឺនៅខាងលើនឹងគឺវារៀងមេឃដាប់ខ្មៅហើយក៏រៀងរលឹមនៅខាងលើភ្នំអញ្ចឹងគឺរៀបភ្លៀងយើងហូបបាយឲ្យទៅក៏មកបាក់មកបាប់យកទៅក្នុងជំរំវិញឫសាទៅយកទៅក្នុងជំរំវិញអញ្ញាញ៉ៃអីវ៉ាន់មែនតើអញ្ចឹងហូបឲ្យហើយហ្មងបងអូខេអញ្ចឹងគឺមហូបរបស់យើងមានអីច្រើនទេអានេះគឺមានតែក្តាមក្តាមជាមួយនឹងកែបមួយហើយក៏បាយផងដែរអូខេបាយរបស់គ្នាហូបខ្ញុំហ្មងហូបឲ្យបានសម្រេចអានេះเคลียงบัดหายบ่าวๆเลิกอีวันสาโรงสาโรงสาโรงบายรถเคลียงไงเคลียงบ่าวๆรถขายสามทำกล้องจับอ่ะหอบจนหายผองนี่ปนแหงกาโจปรีเรียงแต่ถ้าตัดเพียงจะยืนกําไผยืนหอบไว้ใต้เพียงได้เหมือนกันThank you.
នេះទុំច្រើនទុំច្រើនបេះយកមកហូបទឹកដោះគោហូបអស់ហើយងីមិញហ៎អាហ្នឹងដាក់ទឹកដោះគោទៀតដាក់ទឹកកកទៀតអូជាតិខ្លាំងណាស់បងប្អូនប៉ុន្តែនេះអត់មានទេវាមានតែស្ករដាក់ស្ករហ្មងពិសោឲ្យប្រហែលជារៀបចំខ្សែបានត្រឡប់ទៅផ្ទះវិញហើយមើលទៅភាសាតែកម្លាំងយើងដូចជាទុបអត់ឈ្នះទេបងប្អូននិយាយមែនបងនៅព្រៃស្អីក៏ឆ្ងាញ់ដែរឲ្យទៅចូលមករកព្រៃមិននឹងនិយាយបែបហ្នឹងបាទបងប្អូនអញ្ចឹងគឺអីវ៉ាន់នេះបានសាររួចរាល់ហើយហើយក៏លាពុកម៉ែបងប្អូនទាំងអស់គ្នា
ត្រឡប់ទៅគេហាឋានវិញហើយបងប្អូនគឺចាំជួបខ្ញុំបាទខេនតូបញ្ញានៅវីដេអូក្រោយនៅកន្លែងថ្មីអាចថាកន្លែងថ្មីថាបានកន្លែងចាស់កថាបានហើយជំរុំឲ្យយើងគឺខ្ញុំបានសាររីរាល់ហើយគឺខ្ញុំសម្រាប់នៅកន្លែងនេះហើយគឺខ្ញុំបានយកថ្មដែលខ្ញុំប្រើប្រាស់នឹងគឺពីម្សិលហ្នឹងយករៀបវាទុកហើយជាខ្ញុំអាចមកវែកខ្លោចម្សាទៀតហើយយើងគួយទៅខាងក្រោមគឺមានទឹកជ្រូកហូរឡើងវូវូហ្មងអេមកបង